នៅលើកោះដាច់ស្រយាលមួយក្បែរប៉ុស្តុងស្កុតឡែនមីខែលរស់នៅម្នាក់ឯងជាមួយឆ្កែរបស់គាត់មួយសប្តាហ៍ម្ដងជាស៊ីនិងពូរបស់នាងនាំសម្ភារៈមកឲ្យគាត់ប៉ុន្តែមីខែលតែងតែជៀសវាងពួកគេថ្ងៃមួយនៅពេលជាស៊ីទុកប្រអប់សម្ភារៈនៅផ្ទះនាងក៏ទុកអំណោយតូចមួយផងដែរបន្ទាប់ពីទុកចេញទៅហើយមីខែលយកប្រអប់សម្ភារៈហើយបោះអំណោយនោះចោលនៅលើដីគាត់ចំណាយពេលថ្ងៃមួយទៀតដោយផឹកស្រានិងលេងឆេសជាមួយខ្លួនឯងសប្តាហ៍បន្ទាប់ជាស៊ីបំបីច្បាប់ដោយវាយលុកទ្វាររបស់គាត់មីខែលបន្ទោសនាងខណៈពេលគាត់យកប្រអប់សម្ភារៈថ្មីហើយព្យាយាមបិទទ្វារប៉ុន្តែជាស៊ីបញ្ឈប់ទ្វារនោះដោយជើងរបស់នាងហើយផ្ដល់អំណោយនោះម្ដងទៀតនាងសួរគាត់ថាហេតុអ្វីគាត់មិនដែលស្វាគមន៍ពួកគេឡើយប៉ុន្តែមិនបាច់ឆ្លើយទេមីខែលបិទជើងនាងចេញហើយបិទទ្វារជាស៊ីស្រែកថានាងមិនខ្លាចគាត់ទេមុននឹងចេញទៅអំណោយនោះត្រូវបានទុកនៅចំហៀនទ្វារឡើងវិញនៅលើទូកពូរបស់នាងរសារជូនដំណឹងអំពីព្យុះខ្លាំងមួយកំពុងមកដល់មេឃកំពុងងឹតហើយរលកក៏ខ្លាចជាដ៏សាហាវផងដែរបន្ទាប់ពីប្រឹងប្រែងមួយរយៈជាស៊ីអាចឡើងទៅលើទូករបស់នាងហើយចាប់ផ្ដើមជិះច្រានប៉ុន្តែរលកបានយកដំបងច្រានរបស់នាងទៅហើយរុញនាងធាក់ចូលទឹកពូរបស់នាងចង់ជួយនាងដែរប៉ុន្តែរលកក៏កំពុងរុញទូករបស់គាត់ឲ្យលិចផងដែរនៅលើកោះឆ្កែស្រែកស្រងលេស្រងល់ខណៈដែលមើលចេញពីបង្អួចបណ្ដាលឲ្យមីខែលចាប់អារម្មណ៍នឹងអ្វីកំពុងកើតឡើងខណៈពេលគាត់រត់ចេញពីផ្ទះគាត់បានបុកអំណោយនោះដោយចៃដន្យមីខែលឡើងទៅលើទូករបស់គាត់ហើយរអិលចុះពីវេទិកាមួយដើម្បីឲ្យទៅដល់ទឹកបើកម៉ាស៊ីនទូកឲ្យទៅបានលឿនបំផុតជាស៊ីអាចឡើងមកលើទឹកវិញបានប៉ុន្តែជើងរបស់នាងត្រូវបានស្ទាក់ក្នុងអំណាញ់មួយដូច្នេះនាងមិនអាចហែលទឹកបានទេរលកបានរុញនាងចុះក្រោមទឹកម្ដងទៀតហើយនាងបានសន្លប់បន្ទាប់មកមីខែលលោតចូលទឹកហើយដោះអំណាញ់ចេញដើម្បីជួយជាស៊ីឲ្យរួចផុតគាត់ចង់ជួយពូរបស់នាងផងដែរប៉ុន្តែអកុសលពូរបស់នាងបានលង់ទឹកស្លាប់បន្ទាប់ពីលោកបានស្ទាក់គាត់ក្នុងទូកមីខែលនាំជាស៊ីទៅលើទូករបស់គាត់ហើយចាប់ផ្ដើមធ្វើ CPR រហូតដល់នាងដកដង្ហើមវិញនៅល្ងាចជាស៊ីភ្ញាក់ឡើងលើគ្រែរបស់មីខែលនាងសួរអំពីពូរបស់នាងដូច្នេះមីខែលត្រូវប្រាប់នាងអំពីអ្វីដែលបានកើតឡើងបណ្ដាលឲ្យនាងយំជាស៊ីមិនចេញពីគ្រែសសម្រាប់ថ្ងៃនោះទេហើយមីខែលចេញលើសាឡុងនៅព្រឹកថ្ងៃបន្ទាប់មីខែលថែរក្សាជើងរបស់ជាស៊ីដែលរលាកហើយពោពេញដោយស្នាមកាត់ពីអំណាញ់ជាស៊ីសួរគាត់ថាហេតុអ្វីមិនទំនាក់ទំនងនឹងប៉ូលីសហើយសួរថាតើមាននរណាដឹងថានាងស្ថិតនៅទីនោះទេប៉ុន្តែមីខែលគ្រាន់តែប្រាប់ឲ្យនាងសម្រាប់ខណៈពេលដែលគាត់ទៅយកភេសជ្ជៈជាស៊ីក៏ផ្ទុះអារម្មណ៍ហើយទាមទារឲ្យនាំនាងត្រឡប់ទៅដីគោកដោយនិយាយថាគ្រួសាររបស់នាងនឹងស្វែងរកនាងទោះជាយ៉ាងណាមីខែលដឹងថានាងមិនមានគ្រួសារទេម៉ែរបស់នាងស្លាប់ហើយនាងមិនដែលជួបឪពុកនាងឡើយបន្ទាប់ពីមីខែលចេញទៅខាងក្រៅជាស៊ីចេញពីគ្រែហើយស្វែងរកយ៉ាងអស់សង្ឃឹមនៅលើទូររបស់គាត់រហូតនាងរកឃើញកាំបិតមួយនាងអាចជឿសំឡេងគាត់កំពុងមកដូច្នេះនាងប្រញាប់ត្រឡប់ទៅគ្រែហើយលាក់កាំបិតនៅក្រោមខ្នើយយប់នោះមីខែលត្រូវបានភ្ញាក់ឡើងដោយសំឡេងដែលជាស៊ីបង្កឡើងព្រោះសុបិនអាក្រក់គាត់ព្យាយាមទៅមើលនាងប៉ុន្តែចាប់តាំងពេលគាត់ប៉ះដៃនាងភ្ញាក់ឡើងហើយគំរាមគាត់ដោយកាំបិតមីខែលប្រាប់នាងថាវាជាសុបិនប៉ុណ្ណោះហើយបង្រៀននាងឲ្យប្រើកាំបិតត្រឹមត្រូវពេលថ្ងៃកន្លងផុតទៅមីខែលបន្តថែទាំជាស៊ីគាត់អញ្ជើញនាងទៅបន្ទប់ទឹករៀបចំអាហារហើយថែរក្សារបួសរបស់នាងជាស៊ីចុងក្រោយអាចដើរចេញក្រៅហើយចំណាយពេលជាមួយឆ្កែដែលមីខែលក៏សប្បាយចិត្តផងដែរថ្ងៃមួយល្ងាចជាស៊ីសួរគាត់ថាគាត់ស្គាល់គ្រួសារនាងដូចម្ដេចដូច្នេះមីខែលបានបង្ហាញថាគាត់និងពូនាងធ្លាប់បម្រើការជាមួយគ្នានៅ Royal Marines នាងដឹងថានាងមិនស្គាល់ឈ្មោះគាត់ទេប៉ុន្តែមីខែលបដិសេធមិនប្រាប់ឈ្មោះពេលគាត់ប្រាប់នាងថាឆ្កែមិនមានឈ្មោះទេជាស៊ីសម្រេចឲ្យឈ្មោះវាថា Jack បន្ទាប់មកជាស៊ីបានបញ្ចេញមិត្តអំពីចលនាត្រង់របស់មីខែលបង្ហាញថានាងជាកីឡាករត្រង់ល្អណាស់មីខែលសម្រេចពិនិត្យមើលលោកជើងរបស់នាងហើយសង្កេតឃើញថាវាឆ្លងមេរោគប៉ុន្តែគាត់បដិសេធមិនទៅមន្ទីរពេទ្យទេហើយសន្យានឹងរកអ្វីដែលត្រូវការបន្ទាប់ពីមីខែលចេញទៅលើទូករបស់គាត់ជាស៊ីបានមើលទៅការងាររបស់គាត់ហើយរកឃើញថាគាត់បានគូររូបនាងជាមួយចាក់ពេលនាងបើកសៀវភៅដាក់ឯកសារនាងសង្កេតឃើញថាមីខែលបានបើកអំណោយនោះចុងក្រោយវាជាបាល់ព្រើដែលមានភ្លើងផ្កាយដូចជាដែលមាននៅលើកោះនៅទីក្រុងឡុងគណៈកម្មការរដ្ឋាភិបាលមួយកំពុងបង្ខិតបង្ខំ Manafort ពីការប្រើប្រាស់កម្មវិធីត្រួតពិនិត្យឈ្មោះលាដោយខុសច្បាប់កម្មវិធីនេះបានចូលស្កេនទូរស័ព្ទនិងកាមេរ៉ាទាំងអស់នៃចក្រភពអង់គ្លេសដើម្បីប្រមូលនិងរក្សាទុកព័ត៌មាន Manafort ព្យាយាមការពារកម្មវិធីលាដោយអះអាងថាវាបានជួយបង្ការហើយក៏នាំឲ្យសម្គាល់ឃើញអ្នកភេរវកម្មជាច្រើនអ្នកផងដែរបន្ទាប់ពីសវនាការ Manafort បានជួបជាមួយនាយករដ្ឋមន្ត្រីដើម្បីពិភាក្សាអំពីវិបត្តិដែលកើតឡើងពីកម្មវិធីលាដែលคล้ายជាការអាម៉ាស់ជាតិសម្រាប់រដ្ឋាភិបាលនាយករដ្ឋមន្ត្រីបិទឧបករណ៍ថតសម្លេងលើទូររបស់នាងហើយស្នើសុំធ្វើកិច្ចព្រមព្រៀងមួយ Manafort នឹងត្រូវបានបណ្តេញចេញក្នុងទិដ្ឋភាពសាធារណៈដើម្បីឲ្យរដ្ឋាភិបាលបង្ហាញថាមានការទទួលខុសត្រូវហើយសិស្សស្រីរបស់គាត់ឈ្មោះ Roberta នឹងមកជំនួសវិញ Manafort នឹងត្រូវអនុញ្ញាតឲ្យលាក់ខ្លួននិងបន្តដឹកនាំកម្មវិធីលាដោយសម្ងាត់ Manafort យល់ព្រមហើយនាយករដ្ឋមន្ត្រីសូមអបអរសាទរគាត់ចំពោះការចូលនិវត្តន៍នៅ Scotland Michael ទៅហាង Oxford និងព្យាយាមជៀសវាងកាមេរ៉ាទាំងអស់ខណៈពេលគាត់ទិញទំនិញបន្ទាប់មកគាត់ចូលហាងសម្លៀកបំពាក់ហើយប្រកាសថាជៀសវាងកាមេរ៉ាទាំងអស់ម្ដងទៀតដែលមានន័យថាគាត់យកសម្លៀកបំពាក់ដែលនៅជិតបំផុតដោយមិនបានស្វែងរកអ្វីដែលសមរម្យនោះទេ
ពេលគាត់ចេញគាត់ដើរតាមក្រោយក្មេងស្រីមួយចំនួនកំពុងថត selfie មុខរបស់គាត់ត្រូវបានកាមេរ៉ាចាប់បានហើយឆាប់នេះកម្មវិធីលេបានសម្គាល់គាត់ថាជាអ្នកភេរវកម្មសាហាវសិស្សស្រីរបស់ Manafort ឈ្មោះ Roberta បញ្ជូនក្រុមប្រតិបត្តិការជើងឯកទៅបន្ទាប់ពីគាត់នៅលើកោះ Michael ជួយដាក់ប៉ាន់ជើង Jesse ឲ្យត្រឹមត្រូវហើយផ្ដល់អាហារអំបិលផ្អែមជាមួយថ្នាំឲ្យនាងផងដែរគាត់ក៏ផ្ដល់សម្លៀកបំពាក់ឲ្យនាងផងដែរហើយគួរឲ្យភ្ញាក់ផ្អើលសម្លៀកបំពាក់នោះសំនឹងនាងយ៉ាងល្អយប់នោះ Michael ផ្អាកអាហារពេលល្ងាចរបស់ពួកគេពេលគាត់ទៅសម្លេងខ្លះខ្លួននៅខាងក្រៅគាត់ប្រើកែវសង្កេតដើម្បីពិនិត្យមើលហើយឃើញទូកមួយកំពុងមកកាន់កោះ Michael ប្រាប់ Jesse ឲ្យចាក់សោះខ្លួនឯងក្នុងបន្ទប់ទឹកហើយកុំឲ្យមានសម្លេងសំបីតែមួយរហូតដល់គាត់ត្រឡប់មកវិញនាងយកកាំបិតមួយមុនចូលបន្ទប់ទឹកហើយ Michael ក៏យកដាវមួយផងដែរមុនព្រួយចេញក្រៅដើម្បីរៀបចំអ្វីនៅពេលយោធីចេញពីទូកហើយចាប់ផ្ដើមដើរចូលផ្ទះ Michael កាត់ខ្សែមួយដែលធ្វើឲ្យថ្មធំធ្លាក់ចុះពីភ្នំហើយបើកអន្ទាក់បណ្ដាលឲ្យបាញ់មនុស្សម្នាក់មកជាប់ក្នុងអណ្ដាតហើយអូសគាត់ចុះទឹកបន្ទាប់មក Michael បើកភ្លើងខ្លាំងធ្វើឲ្យយោធីមានអារម្មណ៍ភ្លឺភ្នែកព្រោះពួកគេកំពុងពាក់វ៉ែនតាមមើលយប់ពួកគេដោះវ៉ែនតាចេញភ្លាមហើយបាញ់កាំភ្លើងនៅពេលឃើញ Michael រត់ក្បែរនោះដោយសារគាត់អាចរត់ទៅមុខបានយោធីម្នាក់សម្រេចចិត្តដេញតាមគាត់ឡើងភ្នំ Michael ធ្វើឲ្យគាត់ភ្ញាក់ផ្អើលពីក្រោយដែលបំបែកចានភ្លើងលើក្បាលយោធីម្នាក់មុននឹងបាញ់គាត់ដោយកាំភ្លើងសញ្ញាដើម្បីឲ្យគាត់ឆេះមួយផ្លេតក្រោយមកយោធីម្នាក់ទៀតក៏ឡើងដល់ភ្នំដែរដូច្នេះ Michael បោះធ្នូមួយដើម្បីបង្កការរំខានបន្ទាប់មកគាត់ក៏ចាក់បរិះនោះហើយបោះគាត់ចូលសមុទ្រក្នុងអំឡុងពេលនោះយោធីម្នាក់ទៀតក៏បាញ់ចូលផ្ទះហើយជាក់ក៏វាយប្រហារគាត់ភ្លាមបន្ទាប់ពីប្រយុទ្ធគ្នាខ្លះយោធីនោះក៏បាញ់សម្លាប់ជាក់បន្ទាប់មកបរិះនោះក៏លាតទ្វារបន្ទប់ទឹកចេញហើយដកអាវុធពី Jesse យ៉ាងងាយស្រួលមុននឹងចាប់នាងនិងនាំនាងទៅនៅក្នុងរោងចក្រយោធីម្នាក់កំពុងស្វែងរក Michael ដែលបានបើកកំពើល្បិចមួយទៀតធ្វើឲ្យបរិះនោះត្រូវកាំបិតមួយចាក់គាត់ចង់ខ្សែដើម្បីឲ្យបរិះនោះព្យួរលោតហើយខ្លួនឯងទៅលាក់មួយផ្លេតក្រោយមកយោធីម្នាក់ទៀតក៏មកដល់ហើយ Michael លោតលើគាត់ដើម្បីដកអាវុធពីគាត់មុននឹងប្រយុទ្ធដៃទល់ដៃគាត់អាចចាក់យោធីនោះបានពីរបីដងប៉ុន្តែបរិះនោះនៅតែបន្តប្រយុទ្ធ Michael វាយគាត់ដោយចម្កូតដើម្បីធ្វើឲ្យគាត់ដួលរួចគាត់ចុចចម្កូតទៅលើកអបរបស់គាត់ដើម្បីសម្លាប់គាត់នៅពេលនោះ Michael បានឮសំឡេង Jesse ស្រែកគាត់យកកាំភ្លើងរបស់យោធីម្នាក់ដែលស្លាប់ហើយបាញ់ទៅលើអ្នកលួចយកជើងគាត់ឲ្យដួលពេលនេះ Jesse មិននៅក្នុងផ្លូវទៀតទេ Michael ក៏បាញ់សម្លាប់យោធីម្នាក់ចុងក្រោយពេលមើលចិត្តមើលឃើញថាយោធីនោះកំពុងថតវីដេអូដូច្នេះ Michael យកឧបករណ៍របស់គាត់ហើយប្រាប់ Jesse ឲ្យរងចាំបន្តិចបន្ទាប់មកគាត់ចូលទៅក្នុងផ្ទះហើយរកឃើញថាជាក់ស្លាប់ហើយដូច្នេះគាត់សុំទោសម្ចាស់របស់គាត់មុនពេលយកទូរស័ព្ទរបស់គាត់ហៅមិត្តសម្ងាត់ម្នាក់ដើម្បីប្រាប់ថាគាត់កំពុងទៅជាមួយអីវ៉ាន់ហើយបន្ទាប់ពីការសន្ទនាបានបញ្ចប់គាត់ដកថ្មចេញពីទូរស័ព្ទបន្ទាប់មក Michael និង Jesse ឡើងលើទូកយោធាហើយចាក់ចេញពីកោះមិនយូរប៉ុន្មាន Roberta បានដឹងថាយោធារបស់នាងត្រូវបានបរាជ័យដូច្នេះនាងផ្ញើភ្នាក់ងារពិសេសម្នាក់ហើយប្រាប់ក្រុមរបស់នាងឲ្យស្វែងរកថា Jesse ជានរណានៅព្រឹកថ្ងៃបន្ទាប់ Jesse និង Michael ទៅដល់ Scotland ហើយ Jesse សង្កេតឃើញថា Michael កំពុងឈាមហូរប៉ុន្តែគាត់ធានាឲ្យនាងដឹងថាគាត់មិនអីទេពួកគេលួចដើរជុំវិញទីក្រុងរហូតរកឃើញយានយន្តមួយដែលអាចប្រើបានប៉ុន្តែពួកគេត្រូវការចិញ្ចៀនសក់ Michael បង្រៀន Jesse ឲ្យប្រើកាំភ្លើងហើយស្នើឲ្យនាងយាមពេលគាត់ចូលទៅក្នុងផ្ទះមួយនៅខាងក្នុង Michael ស្វែងរកចិញ្ចៀនសក់រថយន្តប៉ុន្តែទៅបានក្មេងប្រុសម្នាក់ឃើញស្រាប់តែម្ចាស់ផ្ទះបង្ហាញខ្លួននៅទ្វារហើយចង្អុលកាំភ្លើងទៅលើ Michael ប៉ុន្តែ Jesse បានភ្ញាក់ផ្អើលគាត់ពីខាងក្រោយហើយបង្ខំឲ្យបរិះនោះជួយព្យាបាលរបួសឲ្យ Michael ក្នុងអំឡុងពេលនោះបច្ចេកទេសម្នាក់ក្នុងក្រុមរបស់ Roberta មានដំណឹងមួយប្រវត្តិភេរវកម្មដែលពួកគេបានឃើញមុននេះគឺជាការក្លែងបន្លំវាត្រូវបានកំណត់ឲ្យបង្ហាញឡើងរៀងរាល់ពេលមានមុខមួយចំនួនបង្ហាញនៅលើកាមេរ៉ាអ្នកបង្កើតវាបានប្រើកូដដែលលុបខ្លួនឯងប៉ុន្តែបច្ចេកទេសនោះអាចបំបែកវាបានឥឡូវនេះប្រវត្តិរបស់ Michael បង្ហាញនៅលើអេក្រង់ហើយវាបង្ហាញថាគាត់ត្រូវបានស្លាប់ក្នុងការប្រយុទ្ធក្រោយ Roberta បង្ហាញថាមានគេចង់ឲ្យពួកគេសម្លាប់គ្នាឯងបច្ចេកទេសក៏ឆែកកំណត់ត្រា Michael តែឃើញថាគ្មានឯកសារទេពេលនោះកុំព្យូទ័រចាប់បានការហៅ405មួយពីក្មេងប្រុសនៅ Scotland ដែលឪពុកត្រូវបុរសម្នាក់និងស្រីម្នាក់សម្លាប់ Roberta ក៏បញ្ជូនក្រុមថ្មីទៅជាមួយភ្នាក់ងារដែលហៅមកនោះក្នុងពេលដែលនេះ Manafort កំពុងប្រើកម្មវិធីរបស់គាត់ដើម្បីតាមដានអ្វីទាំងអស់គាត់ពិនិត្យកំណត់ត្រារបស់ទាហានហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលរកឃើញថា Michael ពាក់ព័ន្ធពេលគាត់ទៅថា Roberta កំពុងបញ្ជូនភ្នាក់ងារម្នាក់ចេញទៅ Manafort បានទំនាក់ទំនងទៅកាន់បុរសនោះជាមុនដោយប្រាប់ថានេះជាប្រតិបត្តិការផ្លៃខៃហើយគាត់ត្រូវតែស្ដាប់តែគាត់ប៉ុណ្ណោះភ្នាក់ងារ Workman ស្មោះត្រង់ចំពោះ Manafort ដូច្នេះគាត់យល់ព្រមព្រៀងហើយរីករាយដែលបានជួបគាត់វិញ Manafort ស្នើឲ្យគាត់សម្លាប់ទាំង Michael និង Jesse នៅក្នុងផ្ទះម្ចាស់ផ្ទះបានបញ្ចប់ការព្យាបាលបិទបាំងរបួសរបស់ Michael ចង់ចេញទៅឥឡូវនេះប៉ុន្តែប៉ូលីសបានវាយជុំចិត្តអគារយ៉ាងភ្លាមហើយកូនប្រុសម្ចាស់ផ្ទះទទួលសារភាពថាគាត់បានហៅពួកគេប៉ូលីសមានបញ្ជាឲ្យកុំចូលរួមប្រតិបត្តិការណាមួយប៉ុន្តែពេលម្ចាស់ផ្ទះរត់ទៅទ្វារគាត់ត្រូវបាន Workman បាញ់បោះបង់ជីវិតភ្លាម Michael បានទុកក្មេងប្រុសមិនឲ្យតាមគាត់ទាន់ពេលតែ Workman នៅតែបាញ់បន្តដើម្បីបំផ្លាញរថយន្តប៉ូលីសទាំងអស់ Jesse និង Michael ព្យាយាមគេចផុតតាមទ្វារចេញខាងក្រោយប៉ុន្តែត្រូវជួបប៉ូលីស2នាក់ Michael ចាប់ផ្ដើមវាយប្រហារពួកគេក្នុងពេលតែមួយហើយត្រឹមតែចូលណាខ្លះគាត់អាចវាយឲ្យពួកគេអស់ស្មារតីទាំងពីរប៉ូលីសទី3ម្នាក់បង្ហាញខ្លួនពេលគាត់ដើរចេញក្រៅប៉ុន្តែ Michael វាយគាត់ឲ្យសន្លប់ដោយដៃតែមួយហើយលួចយកអេវ៉ាន់របស់គាត់
បន្ទាប់មកពួកគេចាប់ផ្ដើមរត់ហើយប៉ូលីសដែលនៅសល់ក៏ព្យាយាមទប់ស្កាត់ដែរប៉ុន្តែ Michael វាឲ្យពួកគេអស់ស្មារតីទាំងអស់ដោយប្រាស់ព្រីម្រេចរូបករណ៍អគ្គិសនីប៉ូលីសអ្នកចុងក្រោយសម្បីតែមិនព្យាយាមវាយប្រហារឡើយដូច្នេះ Michael យកសោរបស់គាត់ពួកគេចោលរថយន្តប៉ូលីសមួយហើយ Michael ចៃដន្យឲ្យបុករថយន្តផ្សេងទៀតនៅពេលចេញប៉ុន្តែយ៉ាងហោចណាស់ពួកគេអាចគេចផុតបានRobert តាមមើលរឿងទាំងនេះតាមកាមេរ៉ាហើយព្យាយាមទំនាក់ទំនងទៅកាន់ Workman ប៉ុន្តែគាត់បានបិទឧបករណ៍ទំនាក់ទំនងរបស់គាត់ក្នុងអំឡុងពេលនោះ Workman បន្តដេញតាមរថយន្តប៉ូលីសហើយបុកវាដោយរថយន្តរបស់គាត់ផ្ទាល់ប៉ុន្តែ Michael អាចបើកលឿនជាងដើម្បីរត់ទៅមុខ Workman បានកាំភ្លើងដែលធ្វើឲ្យកញ្ចក់បែកប៉ុន្តែមិនមាននរណាបានរងរបួសទេបន្ទាប់មកគាត់បុករថយន្តប៉ូលីសបន្ថែមម្ដងទៀតបណ្ដាលឲ្យកញ្ចក់ភាគច្រើនបែកការប្រណាំងបន្តឆ្លងកាត់ព្រៃដែល Michael បើកបទភ្លាមដើម្បីសង្ឃឹមថានឹងបាត់សត្រូវអកុសល Workman យល់ឃើញយ៉ាងឆាប់រហ័សហើយបន្តដេញតាមពួកគេវិញបុកពួកគេបន្ថែមម្ដងទៀតពេល Workman បាញ់កាំភ្លើងម្ដងទៀត Michael ជិះក្រោកកាំភ្លើងហើយចាប់ផ្ដើមបើកយឺតបន្តិចពេល Workman ទៅដល់មុខ Michael បុករថយន្តរបស់គាត់បណ្ដាលឲ្យរថយន្តនោះបកក្រោយ Michael ប្រកាសថាបានរុញរថយន្តនោះចេញពីផ្លូវមុនពេលគាត់នឹងជាស៊ីចាក់ចេញប៉ុន្មានម៉ៃបន្ទាប់ពួកគេឃើញតំបន់សំណង់ហើយ Michael ប្រកាសថាពួកគេនឹងបដូររថយន្តនៅក្នុងព្រៃ Workman នៅរស់ហើយចាប់ផ្ដើមដើរទៅតាមផ្លូវដែលស្រាប់តែមានរថយន្តប៉ូលីសនិងរថយន្ត Silver មួយបិទផ្លូវ Workman បាញ់ប៉ូលីសយ៉ាងឆាប់រហ័សមុនពេលបង្ខំឲ្យ Silver ផ្ដល់រថយន្តឲ្យគាត់នៅការិយាល័យ Roberta ទូរស័ព្ទទៅកាន់ Manafort ដើម្បីសួរថាគាត់ស្គាល់ Michael ទេ Manafort ពន្យល់ថា2ឆ្នាំមុនគាត់ធ្លាប់ដឹកនាំកម្មវិធីសម្ងាត់មួយដែលមានភ្នាក់ងារលំដាប់ខ្ពស់ឈ្មោះ Black Kite អ្នកងារទាំងនេះអាចធ្វើសកម្មភាពសម្ងាត់ដោយមិនឲ្យរដ្ឋាភិបាលតាមដានបេសកកម្មទាំងអស់របស់ពួកគេ Michael គឺជាភ្នាក់ងារដំបូងម្នាក់និងជាកុមាររង្វាន់ពិតប្រាកដមួយថ្ងៃគាត់ត្រូវបានផ្ញើឲ្យទៅសម្លាប់មន្ត្រីស៊ើបអង្កេតបរទេសម្នាក់ប៉ុន្តែប៉ុន្មានក្រោយគាត់បានបន្លំរបាយការណ៍របស់ខ្លួនហើយបាត់ខ្លួនបាត់មុខ Manafort គិតថា Michael បានចូលរួមជាមួយស្ត្រូវហើយណែនាំឲ្យ Roberta ប្រើអំណាចទាំងអស់របស់នាងដើម្បីបញ្ឈប់គាត់បន្ទាប់មក Roberta បញ្ជាឲ្យបច្ចេកទេសកររបស់នាងហាក់ចូលទៅក្នុងប្រព័ន្ធ Black Kite នាងរកឃើញថា Michael បានជួយវិទ្យាសាស្ត្រអេរ៉ង់ម្នាក់ឲ្យរំលងខ្លួនបន្ទាប់ពីគាត់ផ្ដល់ព័ត៌មានទាំងអស់អំពីកម្មវិធីនុយក្លេអ៊ែរបញ្ជារបស់គាត់គឺឲ្យសម្លាប់គាត់ប៉ុន្តែ Michael បានបដិសេធមិនឲ្យធ្វើកិច្ចព្រមព្រៀងនោះខណៈដែល Roberta កំពុងអានឯកសារទាំងនោះ Manafort ក៏នៅតែបន្តសង្កេតការនាងតាមកាមេរ៉ាសុវត្ថិភាពពេលក្រោយមក Jesse សួរ Michael ថាគាត់មានគ្រួសារទេហើយគាត់ឆ្លើយថាអត់មានទេគាត់មិនចង់មានប្រពន្ធនិងកូនទេព្រោះវានឹងធ្វើឲ្យរឿងរ៉ាវស្មុគស្មាញ Jesse និយាយថានាងស្រឡាញ់ឲ្យមានស្ថានភាពស្មុគស្មាញក៏ដោយប្រសិនបើវាអាចនាំឲ្យមានម៉ាក់និងពូរបស់នាងវិញបន្ទាប់មកនាងយករូបគំនូររបស់ជាចេញមកប្រាប់ថាគាត់ជាគ្រួសាររបស់ Michael ចុងក្រោយពួកគេដល់ទីក្រុងបន្ទាប់ហើយព្យាយាមកុំឲ្យគេដឹងខ្លួនដើម្បីជៀសវាងកាមេរ៉ាសុវត្ថិភាពអកុសលមានឡានមួយមានកាមេរ៉ា dashboard ថតបានមុខពួកគេហើយឆាប់នេះ Manafort បានដឹងទីតាំងរបស់ពួកគេបន្ទាប់ពីកែវីដេអូឲ្យមើលទៅដូចជាពួកគេបាត់ខ្លួនគាត់បានផ្ញើ coordinate ទៅឲ្យ Workmanពួកគេចូលទៅក្នុងព្រះវិហារមូលដ្ឋានដើម្បីជួបមិត្តចាស់របស់ Michael ឈ្មោះ Arthur ដែលបើកឡាននាំពួកគេទៅផ្ទះរបស់គាត់នៅកណ្ដាលព្រៃខណៈពេលដែល Jesse រកឃើញថ្នាំចម្លែកមួយចំនួននៅក្នុងផ្ទះបាយ Arthur ប្រាប់ Michael ថាគាត់ធ្លាប់ជួយសាងសង់វាមុនពេលចាក់ចេញពីមុខតំណែងរដ្ឋាភិបាលហើយគាត់នៅតែមានច្បាប់ចម្លងនៃកម្មវិធីនោះពេល Michael បាត់ខ្លួន Arthur បានបដូររូបថតរបស់គាត់ជារូបសំណើចៃដន្យម្នាក់ប៉ុន្តែ Manafort បានបដូរវាចូលជាប្រវត្តិភេរវកម្មវិញ Michael ចង់ឲ្យ Arthur ថែរក្សា Jesse ខណៈពេលដែលគាត់ចេញទៅប្រយុទ្ធប៉ុន្តែ Arthur ប្រាប់ថាគាត់មិនអាចធ្វើបានទេ Jesse បានផ្អាកពួកគេដើម្បីបង្ហាញថា Arthur មានជំងឺមហារីកដែលនាងដឹងពីរឿងនេះព្រោះគាត់កំពុងប្រើថ្នាំដូចគ្នានឹងម្ដាយរបស់នាងដែលបានប្រាំមុនពេលស្លាប់ដោយគិតថា Michael ចង់បំបត្តិនាង Jesse សុំទោសចំពោះការធ្វើឲ្យគេឃើញថប់ហើយដើរចេញទៅបន្ទាប់ពី Arthur បញ្ជាក់ថាគាត់នៅសល់ពេលរស់តែប៉ុន្មានខែទៀត Michael សួរទីតាំងអ្នកជួញដូរចាស់ម្នាក់ដែលពួកគេធ្លាប់ស្គាល់ Arthur គិតថាវាគំនិតមិនល្អទេព្រោះបុរសនោះសាហាវខ្លាំងប៉ុន្តែ Michael ប្រាប់ថាគាត់គ្មានជំរឿផ្សេងទៀតទេពេលដល់ពេលត្រូវចេញពួកគេមាននរណាម្នាក់គូសទ្វារ Workman ស្ថិតនៅពីក្រោយទ្វារហើយបាញ់កាំភ្លើងចូលមកដូច្នេះ Michael រត់ទៅលាក់ខ្លួនខាងក្រោយគ្រឿងសង្ហារិមពេល Workman ចូលបន្ទប់ Michael រុញធ្នើឲ្យធ្លាក់លើគាត់បន្ទាប់មកបុរសទាំងពីរចាប់ផ្ដើមប្រយុទ្ធគ្នាដោយប្រើវត្ថុទាំងអស់ក្នុងបន្ទប់ជាអាវុធបណ្ដោះអាសន្នក្នុងអំឡុងការតស៊ូកាំភ្លើងមួយធ្លាក់ចុះលើដីបុរសទាំងពីរជាអ្នកប្រយុទ្ធល្អប៉ុន្តែបន្ទាប់ពីវាយគ្នាច្រើនដង Workman អាចគ្រប់គ្រង Michael បានគាត់សឹងតែសម្លាប់ Michael បានហើយ Jesse ចង្អុលកាំភ្លើងទៅលើគាត់ហើយសុំឲ្យគាត់បញ្ឈប់ Workman លោតទៅលើនាងដើម្បីដកកាំភ្លើងចេញហើយ Michael យកកាំបិតដាក់ដៃបាញ់ទៅលើគាត់ពីរបីដងមុនពេលរត់ជាមួយ Jesse Workman បាញ់កាំភ្លើងម្ដងទៀតមនុស្សពីរនាក់នោះបានជួបជាមួយ Arthur ហើយពួកគេចេញទៅជាមួយគ្នាក្នុងរថយន្តរបស់គាត់ Workman រត់តាមពួកគេហើយបាញ់បន្តទៀតប៉ុន្តែវាធ្វើឲ្យយឺតពេក Manafort ផ្ញើសារទៅគាត់សួរថាការងារបានធ្វើរួចហើយឬនៅហើយ Workman ឆ្លើយថាទេដូច្នេះ Manafort ស្នើឲ្យជំនួយការរបស់គាត់រៀបចំក្រុមឲ្យរួចរាល់ពេលក្រុមមកដល់ទីក្រុងមួយ Arthur ផ្ដល់ទូរស័ព្ទមួយឲ្យ Michael ហើយចាក់ចេញ Michael និង Jesse បន្តបើកឡានទៅម្នាក់ឯងហើយ Jesse ស្នើសុំឲ្យ Michael យកនាងទៅកាន់កោះបន្ទាប់ជាមួយគាត់ប៉ុន្តែ Michael បដិសេធពីព្រោះគាត់ចង់ឲ្យនាងមានជីវិតល្អជាងនេះក្នុងអំឡុងពេលនោះ Roberta បានដឹងពីអ្នកបច្ចេកទេសរបស់នាងថាមាននរណាម្នាក់កំពុងប្រើលេពីក្រោយក្នុងពួកគេដូច្នេះពួកគេរៀបចំដាក់អន្ទាក់នៅឡុង Michael បង្ហាញឲ្យកាមេរ៉ាមើលពួកគេដល់ជិតណាពួកគេទៅក្លឹបរាត្រីហើយគាត់វាយអ្នកយាមរហូតដល់គាត់អនុញ្ញាតឲ្យពួកគេឆ្លងកាត់
ម៉ាណាហ្វតឃើញមុខពួកគេនៅលើកាមេរ៉ាហើយព្យាយាមរកទីតាំងរបស់ពួកគេប៉ុន្តែគាត់ត្រូវបានទប់ស្កាត់ភ្លាមឥឡូវនេះរ៉ូបេតាដឹងហើយថាគាត់ជាអ្នកធ្វើការពីក្រោយខ្នងនាងនៅក្នុងក្លឹប Michael និង Jesse បានជួបជាមួយអ្នកជួញដូរកាម៉ាល់ពេល Michael ស្នើឲ្យគាត់ផ្ដល់ផ្លូវសុវត្ថិភាពសម្រាប់ Jesse ជាមួយអត្តសញ្ញាណថ្មីកាម៉ាល់សួរថាហេតុអ្វីគាត់ត្រូវគោរពតាម Michael បញ្ជាក់ថាអស់រយៈពេលច្រើនឆ្នាំនេះកាម៉ាល់អាចដំណើរការបានតែព្រោះគាត់បានបោះប្រកួតគូប្រកួតរបស់គាត់ឲ្យ Manafort ប៉ុន្តែឥឡូវនេះ Manafort កំពុងធ្វើការខុសច្បាប់នៅក្នុងស្រមោលហើយនឹងសម្លាប់អ្នករាល់គ្នាដែលឈរនៅលើផ្លូវព្រោះ Michael បានឲ្យកាមេរ៉ាចាប់មុខគាត់អ្នកយាមនឹងមកដល់ក្លឹបឆាប់នេះកាម៉ាល់មិនមានជំរឿទេត្រូវជួយប៉ុន្មាននាទីបន្ទាប់កាម៉ាល់បានរៀបចំឯកសារស្រាប់ទុកនឹងចេញក្នុង30នាទីទៀតដូច្នេះពួកគេត្រូវប្រញាប់មនុស្សពីរនាក់ព្យាយាមចេញពីក្លឹបប៉ុន្តែពួកគេរកឃើញថាក្រុមរបស់ Manafort បានមកដល់ Michael វាប្រហារមនុស្សម្នាក់ហើយយកឈ្នះគាត់យ៉ាងលឿនដើម្បីលួចកាំភ្លើងរបស់គាត់ហើយបាញ់គាត់ក្នុងពេលនោះដោយសារតន្ត្រីសម្លេងមនុស្សជុំវិញមិនបានយល់អ្វីទេបន្ទាប់មក Michael យកកែវមួយពីបារហើយបំបែកវាមុននឹងចាក់ភ្នាក់ងារម្នាក់ទៀតជាច្រើនដងសត្រូវបន្ទាប់ត្រូវបានបាញ់សម្លាប់យ៉ាងលឿនហើយលើកនេះមានមនុស្សមួយចំនួនចាប់អារម្មណ៍ Jesse និង Michael ព្យាយាមទៅតាមផ្លូវច្រកអង្គុនប៉ុន្តែភ្នាក់ងារម្នាក់ទៀតរកឃើញពួកគេនៅទីនោះហើយការបាញ់ប្រហារបានកាត់ឡើងបន្ទាប់ពី Michael បំបល់អារម្មណ៍សត្រូវគាត់អូស Jesse ត្រឡប់ទៅក្លឹបវិញដែលភ្នាក់ងារបានព័ទ្ធជុំវិញគាត់ព្រាមហើយចាប់ផ្ដើមវាយគាត់ Jesse ព្យាយាមចូលរួមវាយប្រហារហើយបរិសម្នាក់បានទម្លាក់នាងដូច្នេះ Michael បានបាញ់បរិសនោះដើម្បីជួយនាងមនុស្សជុំវិញចាប់ផ្ដើមភ័យហើយរត់គេចខ្លួនក្នុងភាពចលាចលនេះ Michael លំបាកក្នុងការផ្លាស់ទីហើយភ្នាក់ងារម្នាក់បានចាប់ឱកាសចាប់ Jesse ទៅ Michael ហើយ Arthur ដែលផ្ដោតទីដោយតាមដានអ្នកចាប់ Jesse តាមកាមេរ៉ាសុវត្ថិភាពខណៈដែល Jesse ត្រូវគេបោះចូលខាងក្រោយរថយន្តវ៉ែនទីហ៊ានរបស់ Roberta ក៏មកដល់ផងដែរហើយទប់ស្កាត់ផ្លូវ Michael នៅតែគិតថាពួកគេជាស្ត្រូវហើយវាប៉ះប៉ង់មនុស្សមួយចំនួនដើម្បីបើកផ្លូវឲ្យបន្តរត់ពេលគាត់ឃើញរថយន្តវ៉ែនភ្នាក់ងាររបស់ Manafort បានវាយជុំវិញគាត់ដូច្នេះឥឡូវគាត់ត្រូវតែប្រយុទ្ធជាមួយពួកគេ Michael វាបោកពួកគេរៀងម្នាក់មួយមុនពេលរត់ទៅជួប Jesse វិញនៅពេលនោះ Workman មកដល់ដូច្នេះពួកគេពីរនាក់លួចយកកង់ដើម្បីជិះខ្លួននៅច្រកទូក Jesse យំព្រោះនាងមិនចង់ចាក់ចេញដោយគ្មាន Michael ទេស្រាប់តែពួកគេសម្លេងបាញ់កាំភ្លើងដូច្នេះ Michael លើក Jesse ឡើងលើទូកហើយមើលឃើញនាងចេញទៅដោយសុវត្ថិភាពបន្ទាប់មក Michael និង Workman បាញ់គ្នាទៅវិញទៅមករហូតដល់អស់គ្រាប់កាំភ្លើងបន្ទាប់មកពួកគេចាប់ផ្ដើមប្រយុទ្ធដោយដៃប្រើបំពង់និងខ្សែដៃជាអាវុធ Workman អាចចាប់ Michael ក្នុងស្ថានភាពបិទដូច្នេះ Michael បានបោកគាត់ធ្លាក់ហើយវាយគាត់ជាច្រើនដងដោយខ្សែដៃសម្រាប់ការវាយចុងក្រោយគាត់បានរុំខ្សែដៃជុំវិញបំពង់ហើយវាយទៅលើក្បាល Workman បញ្ចប់ជីវិតគាត់មួយរយៈក្រោយនៅក្នុងវិឡារបស់គាត់ Manafort មើលចេញតាមបង្អួចហើយឃើញអាណាពាណិជ្ជករពីរនាក់ស្លាប់នៅលើដីពេលគាត់បាត់ក្នុងមកវិញ Michael បានចូលមកក្នុងបន្ទប់ពួកគេថាអំពីគម្រោង Black Kite រយៈពេល2-3នាទីរហូតដល់ Michael បាញ់ក្បាល Manafort 3 ខែបន្ទាប់នៅប្រទេសអេស្ប៉ាញ Jesse បានចាប់ផ្ដើមជីវិតថ្មីរបស់នាង Roberta និងក្រុមរបស់នាងកំពុងតែសង្កេតមើលនាងដោយរំពឹងថា Michael នឹងមកបង្ហាញខ្លួនថ្ងៃណាមួយ Jesse កំពុងអានសៀវភៅនៅកាហ្វេមួយប៉ុន្តែ Roberta បាត់ការមើលឃើញនាងពេលមាននរណាម្នាក់ផ្លាស់ទីកាមេរ៉ាបុគ្គលិកផ្ដល់កាបូបមួយឲ្យ Jesse ហើយនាងបានរកឃើញឈុតសាច់ប៉ាន់មួយ Michael កំពុងមើលនាងពីលើផ្លូវប៉ុន្តែគាត់ចេញទៅមុននាងបាត់មកមើល